តោះបងប្អូនមានដីកុំខ្ជិលដំណាំអីក៏ញ៉ាំបានដែរនេះដំណាំផ្លែបានម្ដងហើយស្រោចទឹកនៅផ្លែបានម្ដងទៀតបងប្អូននេះផ្លែរហូតហ្មងនេះឃើញគេដាំអញ្ចឹងចូលចិត្តចង់ដាំគេដែរបងប្អូនអើយតែយើងវាខ្វះទឹកខ្វះដីហ្នឹងហើយគេមានដីមានទឹកបងប្អូនអើយដាំមិនចេះខ្ជិលអស់អានេះដាំតគ្នារហូតដល់ណដល់ណីណាបងប្អូននេះអានេះក៏គេអានេះក៏ដំណាំគេដែរបងប្អូនអើយគេមានទឹកមានដីបងប្អូនមានសមត្ថភាពធ្វើហ្នឹងហើយកន្លែងដាំដុះគេស្អាតខ្ញុំចូលចិត្តកន្លែងដាំដុះអញ្ចឹងណាបងប្អូនអើយនេះកន្លែងដាំដុះមានដីដាំខ្ញុំដាំគេឯងដែរបងប្អូនអត់ដីនេះប្រព័ន្ធទឹក